លោកសំរងស៊ីខ្ញុំសូមជម្រាបសួរលោកបាទជម្រាបសួរបាទបាទខ្ញុំសូមអរគុណលោកដែលបានភ្ជាប់ខ្សែទូរស័ព្ទពីទីក្រុងប៉ារីសប្រទេសបារាំងមកកាន់បន្ទប់ផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅក្នុងទីក្រុងភ្នំពេញលោកសំរងស៊ីកាលពីថ្ងៃទី26ខែកុម្ភៈកន្លងមកនេះតុលាការក្រុងភ្នំពេញបានចេញដីការរឹបអូសជាបន្តអាសន្ននៅទ្រព្យសម្បត្តិដែលជាទីស្នាក់ការរបស់អតីតគណៈបក្សសង្គ្រោះជាតិធ្វើជាសំណងទៅដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហេងសំរិនដែលក្នុងទំហំទឹកប្រាក់ប្រមាណជាជាង1លានដុល្លារសហរដ្ឋអាមេរិកអ្វីទៅជាប្រតិកម្មរបស់លោកទៅនឹងសេចក្តីសម្រាប់នេះបាទខ្ញុំគ្មានការភ្ញាក់ផ្អើលហើយគ្មានការតក់ស្លុតអ្វីទេចំពោះសេចក្តីសម្រាប់របស់តុលាការនេះដែលជាតុលាការអាយ៉ងរបស់លោកហ៊ុនសែនពីព្រោះតុលាការនេះគេតែងតែតាមរករឿងខ្ញុំធ្វើទុកបុកម្នេញខ្ញុំគ្រប់អាយ៉ាងហើយដោយសារតែខ្ញុំមិនចោះចាញ់មិនចោះចូលហើយប្រកាន់គោលជំហររឿងមួយក្នុងការប្រឆាំងអំណាចប្រជាអំពើពុករលួយខ្ញុំការពារផលប្រយោជន៍ប្រជាជាតិអញ្ចឹងហើយបានគេតែចេះមករករឿងខ្ញុំតែខ្ញុំអត់មានបារម្ភអត់មានខ្វល់ខ្វាយអ្វីទេអ្វីដែលខ្ញុំបារម្ភនិងខ្វល់ខ្វាយមិនមែនការរឹបអូសទ្រព្យសម្បត្តិរបស់ខ្ញុំទេគឺការរឹបអូសទ្រព្យសម្បត្តិដីធ្លីផ្ទះសម្បែងដីស្រែដីចម្ការរបស់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសរាប់មើលរាប់តែអ្នកនោះនឹងហើយដែលយើងត្រូវតែខិតខំទាំងអស់គ្នាដើម្បីនាំមកនូវលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាបាទលោកសំរងស៊ីលោកសំរងស៊ីមិនបារម្ភគ្រាន់តែជាភាសាមួយដើម្បីជាការដោះសារឬក៏ពិតជាមិនមានការព្រួយបារម្ភមែនចំពោះការរឹបអូសនៅទ្រព្យសម្បត្តិរបស់អាដាមនៅពេលនេះខ្ញុំអាចរស់បានយ៉ាងធម្មតាពីព្រោះខ្ញុំមិនដែលរំពឹងលើទ្រព្យសម្បត្តិខ្ញុំបន្តិចបន្តួចនៅប្រទេសកម្ពុជាទេតែប្រជារាស្ត្រដែលលោកមានដីធ្លីមកកន្លែងមានត្រៃមានចម្ការមានផ្ទះសម្បែងមួយកន្លែងហើយឥឡូវគេរឹបអូសយកទ្រព្យសម្បត្តិរបស់ពួកគាត់តើឲ្យប្រជារាស្ត្រស្រោតត្រង់ប្រជារាស្ត្រតូចតាចនឹងទៅរស់នៅកន្លែងណាអាចចិញ្ចឹមជីវិតបានយ៉ាងដូចម្តេចតែចំពោះខ្ញុំអត់មានប៉ះពាល់ជាភាពរស់នៅរបស់ខ្ញុំទេបាទបាទលោកសំរងស៊ីលោកសំរងស៊ីតាក់ទងទៅនឹងតុលាការដែរលោកបើតាមដឹងលោកសំរងស៊ីមានកំពុងតែមានបណ្ដឹងយ៉ាងទីក9ទៅ10ករណីដែរនៅក្នុងតុលាការហើយនឹងមានបណ្ដឹងផ្សេងផ្សេងទៀតចុងក្រោយនេះគឺបណ្ដឹងចេញពីក្រមយោធាដែលប្តឹងលោកសំរងស៊ីតាក់ទងទៅនឹងការញុះញង់ឲ្យកងទ័ពមិនស្ដាប់បទបញ្ជាហើយតុលាការនឹងក៏បានចេញដីកានឹងឲ្យលោកសំរងស៊ីចូលទៅបំភ្លឺនៅថ្ងៃទី19ខែមីនាខាងមុខនេះតើអ្វីទៅជាការឆ្លើយតបរបស់លោកបាទរឿងក៏ខ្ញុំអត់មានអ្វីបារម្ភអត់មានអ្វីគួរឲ្យខ្ញុំខ្វល់ខ្វាយទេផ្ទុយទៅវិញខ្ញុំនឹងធ្វើសេចក្តីអំពាវនាវជាបន្តបន្ទាប់ថែមទៀតសូមឲ្យកងកម្លាំងប្រដាប់អាវុធសូមកំប្រាអំពើហិង្សាទៅជន់ប្រជាបញ្ជាឲ្យបញ្រះឲ្យបាញ់ប្រហារសម្លាប់ប្រជាពលរដ្ឋខ្ញុំស្ដាប់បញ្ជាប្រិយផ្សាយបែបហ្នឹងបាទបាទលោកសំរងស៊ីលោកសំរងស៊ីនិយាយអំពីបញ្ហាចុងក្រោយនេះស្ថានភាពចុងក្រោយនេះឃើញថាមានជាបន្តបន្ទាប់នៅសហភាពអឺរ៉ុបក៏ដូចជាសហរដ្ឋអាមេរិកបានប្រកាសជាបន្តបន្ទាប់អំពីការដាក់ទណ្ឌកម្មសេដ្ឋកិច្ចក៏ដូចជាការផ្តាច់ជំនួយមកកាន់ប្រទេសកម្ពុជាប៉ុន្តែមានព័ត៌មានមួយចំនួនបានលើកឡើងថានៅពេលនេះគណៈបកឬក៏មន្ត្រីរបស់អតីតគណៈបកសង្គ្រោះជាតិនឹងបានបោះពាក្យឲ្យមានការចរចាជាមួយរដ្ឋាភិបាលទីក្រុងភ្នំពេញដើម្បីបញ្ជាអំពីការដាក់ទណ្ឌកម្មណាមួយមកលើប្រទេសកម្ពុជាថ្ងៃអនាគតដ៏ឆាប់ខាងមុខនេះតើរឿងនេះគឺជាការពិតដែរទេឬក៏ចំណែអាដាមយើងចង់បានជំនិចនៅដំណោះស្រាយតាមការជជែកសន្តិនិកដំណោះស្រាយដោយសន្តិវិធីជៀសវាងកុំឲ្យបរទេសអន្តរជាតិទីមើលងាយយើងណាឥឡូវនេះទីមើលងាយយើងទៅណាគេប្រាប់ថាប្រទេសកម្ពុជាអីទៅប្រៃផ្សៃម្ល៉េះខ្ញុំថាមិនមែនប្រទេសកម្ពុជាប្រៃផ្សៃទេអ្នកដឹកនាំប្រទេសទេដែលជាមនុស្សប្រិយផ្សៃអញ្ចឹងហើយបានយើងត្រូវធ្វើម៉េចស្ដារកិត្តិយសប្រទេសជាតិយើងឡើងវិញសូមឲ្យរដ្ឋាភិបាលអ្នកទទួលខុសត្រូវនឹងគឺចេះការពារកិត្តិយសប្រទេសជាតិកុំប្រើអំណាចប្រជាអំពើប្រិយផ្សៃដូចជាឃើញជាកាត់សម្គាល់ទៅតាមពិភពលោកអញ្ចឹងហើយបានយើងជឿជាក់ហើយយើងនឹងខិតខំជានិច្ចថាគួរតែមានការជជែកគ្នាដើម្បីឲ្យសភាពការពលត្រឡប់ទៅដូចជាតាដើមមុននឹងគេចាប់លោកប្រធានគណៈសុខាដាក់ពន្ធនាគារមុននឹងគេរំលាយគណៈបក្សសង្គ្រោះជាតិយើងត្រូវតែធ្វើឲ្យស្ថានភាពនឹងមានភាពដូចធម្មតាឲ្យលទ្ធិប្រជាធិបតេយ្យនឹងដោយថាមានលក្ខណៈរស់រវើកកុំសម្លាប់កុំឲ្យលទ្ធិប្រជាធិបតេយ្យស្លាប់ដោយតបថ្ងៃបាទបាទប្រសិនបើមានការចរចាជាមួយរដ្ឋាភិបាលទីក្រុងភ្នំពេញតើអ្វីទៅជារបៀបវារៈរបស់លោកសំរងស៊ី
យើងសូមឲ្យមានការដោះលែងលោកកឹមសុខាឲ្យដោះលែងអ្នកទូនយោបាយអ្នកទូមនសិការទាំងអស់ឲ្យគណៈបកសង្គមជាតិដំណើរការឡើងវិញឲ្យមានការបោះឆ្នោតត្រឹមត្រូវដោយមានការចូលរួមពីគណៈបកសង្គមជាតិផងដែរឲ្យផ្ដល់សិទ្ធិសេរីភាពពេញលេញជូនប្រជារាស្ត្រខ្មែរជូនដល់អង្គការក្រៅរដ្ឋាភិបាលអ្នកសារព័ត៌មានអង្គការសិទ្ធិមនុស្សអង្គការដីធ្លីអង្គការបរិស្ថានតែត្រូវគេធ្វើទុកបុកម្នេញក្នុងរយៈពេលប្រហែល7ឆ្នាំកន្លងមកនេះបាទបាទតកតងទៅនឹងទនកម្មពីអន្តរជាតិដែរយើងឃើញថាទើបតែសហរដ្ឋអាមេរិកទើបតែបានបញ្ចេញប្រតិកម្មមកចុងក្រោយក៏ប៉ុន្តែរដ្ឋាភិបាលជប៉ុនវិញដែលជាប្រទេសមួយតំណាងឲ្យលទ្ធិប្រជាធិបតេយ្យដែរហាក់បីដូចជានៅស្ងៀមមិនមានប្រតិកម្មណាមួយតកតងទៅនឹងស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះទេដូច្នេះសម្រាប់លោកក្នុងនាមជាអតីតប្រធានគណៈបក្សសង្គ្រោះជាតិនិងបច្ចុប្បន្នជាប្រធានចលនាសង្គ្រោះជាតិលោកមានការអំពាវនាវបន្ថែមសម្រាប់ឲ្យមានការដាក់ទណ្ឌកម្មឬក៏សេដ្ឋកិច្ចណាមួយទៅអភិវឌ្ឍកម្ពុជាដែរទៀតឬទេឬក៏ចំណាប់បាទទីមួយសូមបញ្ជាក់ថាប្រតិកម្មពីសហគមន៍អន្តរជាតិវាមានដំណាក់កាលរបស់វាមាន4កម្រិតយើងធ្លាប់តែឃើញកម្រិតទី1គឺការសោកស្ដាយគេបញ្ចេញប្រតិកម្មថាគេសោកស្ដាយណាស់ដោយឃើញមានការគៀបសង្កត់ប្រជាពលរដ្ឋខ្មែរការធ្វើទុក្ខបុកម្នេញគណៈបក្សសង្គ្រោះជាតិហើយប្រតិកម្មទី2គឺការថ្កោលទោសការថ្កោលទោសគឺមិនមែនត្រឹមតែសោកស្ដាយទេគឺទីថ្កោលទោសពីយើងច្បាស់ថារដ្ឋាភិបាលលោកហ៊ុនសែនកំពុងតែធ្វើខុសអញ្ចឹងគេត្រូវតែថ្កោលទោសឥឡូវនេះយើងឈានដល់ដំណាក់កាលទី3ហើយគឺការប្រមានប្រមាននេះគឺថាគេនឹងដាក់ទណ្ឌកម្មបើយើងមិនចេះកែខ្លួនមិនចេះដឹកនាំប្រទេសតាមគោលការណ៍ប្រជាធិបតេយ្យតាមតែអ្វីដែលគេរំពឹងយោងទឹកព្រមព្រៀងទីក្រុងប៉ារីសជាដើមហើយកម្រិតទី4គឺការដាក់ទណ្ឌកម្មតែម្ដងឥឡូវយើងត្រឹមតែដល់កម្រិតប្រមានទេអញ្ចឹងហើយបានយើងសង្ឃឹមថារដ្ឋាភិបាលលោកហ៊ុនសែននឹងចេះកែខ្លួនឲ្យទាន់ពេលវេលាកុំតាមបាច់ឲ្យទៅដាក់ទណ្ឌកម្មបានយើងកែខ្លួនតាំងពីឥឡូវហ្នឹងទៅអ្វីទៅជាផលវិបាកប្រសិនបើដល់ដំណាក់កាលទី4នេះលោកសមាជិកបាទយើងចង់ជៀសវាងកម្រិតទី4នេះកុំឲ្យដល់ការដាក់ទណ្ឌកម្មពិតប្រាកដអញ្ចឹងហើយបានលោកលើកឡើងអបាញ់មិញពីទួលនីតិប្រទេសខ្លះដូចជាប្រទេសជប៉ុនថាមិនបានមានប្រតិកម្មខ្លាំងខ្លាទៀតតែខ្ញុំយល់ឃើញថានេះសហគមន៍អន្តរជាតិគិតចៃទួលនីតិរបស់គេដែរប្រទេសខ្លះដល់កម្រិតប្រមានរៀបចំដាក់ទណ្ឌកម្មប៉ុន្តែត្រូវមានប្រទេសខ្លះដែលនៅរក្សាទំនាក់ទំនងអាចនិយាយគ្នាបានជាមួយរដ្ឋាភិបាលទីក្រុងភ្នំពេញរបស់លោកហ៊ុនសែនអញ្ចឹងប្រទេសជប៉ុនអាចមានទួលនីតិមួយដ៏សំខាន់ក្នុងការផ្ទុយផ្ដើមឬក្នុងការជំនាញឲ្យមានការជជែកគ្នារករបស់ស្ដាយដោយសន្តិវិធីតាមការចរចាសន្តិភាពនេះបាទបាទលោកសំរងស៊ីលោកសំរងស៊ីលោកកំពុងតែធ្វើសកម្មភាពជាមួយនឹងចលនាសង្គ្រោះជាតិដែលជាចលនាថ្មីមួយដែលទើបតែបង្កើតឡើងដោយលោកនៅឯក្រៅប្រទេសតើបច្ចុប្បន្ននេះសកម្មភាពរបស់ចលនារបស់លោកបានទទួលជោគជ័យឬក៏ការគាំទ្រផុសផុលឬយ៉ាងណាទៀតលោកសំរងស៊ីខ្ញុំទៅទីណាក្នុងឋានៈជាប្រធានចលនាសង្គ្រោះជាតិគឺមានការទទួលស្វាគមន៍យ៉ាងកក់ក្ដៅការឲ្យតម្លៃការលើកទឹកចិត្តទាំងនៅក្នុងមជ្ឈដ្ឋានខ្មែរនៅឥណ្ឌាសមុទ្រក៏ដូចជាមជ្ឈដ្ឋានបរទេសគេយល់ឃើញថាការតស៊ូរបស់ប្រជារាស្ត្រខ្មែរតាមរយៈគណៈបក្សសង្គ្រោះជាតិឥឡូវបើគេរំលាយគណៈបក្សសង្គ្រោះជាតិហើយគេត្រូវតែរកដៃគូថ្មីក្នុងការជជែកគ្នាថ្នាក់អន្តរជាតិនេះគឺចលនាសង្គ្រោះជាតិអញ្ចឹងដំណើរការចលនាសកម្មភាពរបស់ចលនានឹងបន្តទៅមុខទៀតហើយកាន់តែពង្រីកនិងពង្រឹងឲ្យមានទ្រង់ទ្រាយកាន់តែធំឡើងធំឡើងបាទដោយសារអពីខ្ញុំសូមអរគុណលោកសំរិទ្ធីដែលបានភ្ជាប់ខ្សែទូរស័ព្ទពីប្រទេសបារាំងដើម្បីផ្ដល់បទសម្ភាសន៍ដល់វិទ្យុអន្តរជាតិ RFI នៅក្នុងទីក្រុងភ្នំពេញខ្ញុំសូមអរគុណនិងសូមគោរពលាលោកសំរិទ្ធីបាទអរគុណជំរាបលាបាទ